បាទជំរាបសួរអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់បងប្អូនដែលគាត់បាទត្រូវការប័ណ្ណរបរបាទប័ណ្ណរបរដែលគេហៅថាផ្លូវការមានឈ្មោះក្នុងគុលបញ្ជីបងប្អូនណាបាទអាចតាក់ទងខ្ញុំបានហើយប័ណ្ណរបរអត្ថប្រយោជន៍នៅប័ណ្ណរបរនេះផងដែរគឺអាចបើកបាន4ប្រភេទហ៎បាទសម្រាប់កង់3ឥណ្ឌាយើងនេះបាទ1ហើយកង់3ខ្មែរយើងបាទកង់3ខ្មែរយើងវាឥឡូវបាទមិនសូវសម្បូរដូចមុនទេបន្ទាប់មកគឺកង់3សដងទៅត្មោដែលគេយកម៉ូតូបាទក្បាលជាម៉ូតូយើងហ្នឹងម៉ូតូយើងជាធម្មតាហើយគេដាក់ទៅត្មោបងប្អូនបាទហើយមកប្រភេទទៀតគឺម៉ូតូក៏បាទម៉ូតូធំដែលមានកម្លាំងចាប់ពី130បាទនិយាយទៅមកតាក់តងធំឲ្យតែកម្លាំងម៉ាស៊ីនចាប់ពី150 cc ឡើងទៅអញ្ចឹងសម្រាប់ព័ត៌មានតាក់តងហ្នឹងបាទប័ណ្ណរបរនេះបងប្អូនអាចចំណេញដំណងមកកាន់ខ្ញុំបានតាមរយៈដូចទូរស័ព្ទក៏ដូច Telegram កាន់លើបានផងដែរបាទអ្នកព័ត៌មានអត់សូមអរគុណសូមជម្រាបលា